ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំដៃថ្មីរៀនមកកាត់តវីដេអូក្នុង TikTok ដើម្បីផុសក្នុង YouTube ពួកឯងខ្ញុំចង់បានប្រាក់ចំណូលតាម YouTube ចឹងទៅរៀនទាំងអស់ទៅរៀនថ្មីចឹងសូមបងប្អូនជួយ like ជួយណែនាំជួយលើកទឹកចិត្តនាងខ្ញុំផងដោយសារនាងខ្ញុំថ្ងៃអត់មានអីធ្វើទេជាស្ត្រីនៅផ្ទះហើយថ្ងៃនេះជាងខ្ញុំនឹងមកបង្ហាញពីបទពិសោធន៍ជីវិតលំបាកខ្លះដែលនាងខ្ញុំជួបសម័យកាលចាប់ពីកូវីដរហូតមកទល់សប្តាហ៍ថ្ងៃបទពិសោធន៍ជីវិតពិបាកនោះមានដូចជាទី1បង់មលុះផ្ទះទី2តទៅពីបង់មលុះផ្ទះមកយើងរលុយរស៊ីចូលការប្រាក់គេយកមករស៊ីនៅក្នុងសម័យកាលនេះដែរបងប្អូនអញ្ចឹងមានបទពិសោធន៍ដែលលំបាកមិនមែនបទពិសោធន៍ថាជីវិតមើលទៅងាយស្រួលទេគឺជីវិតមើលទៅលំបាកបងប្អូនហើយចេញមកនិយាយសារនេះគឺនិយាយអត់សូវត្រូវឃ្លីអត់សូវអីទេដោយសារជាលើកទី1របស់នាងខ្ញុំហើយគឺថ្ងៃទី1ដែលនាងខ្ញុំហ្នឹងdownload TikTok ដែរដោយសារពីដំបូងនាងខ្ញុំគិតថាខ្ញុំអត់ឲ្យមាន TikTok នៅក្នុងទូរស័ព្ទដៃខ្ញុំទេដោយសារកូនយើងមើលអញ្ចឹងករណីដែលកូនយើងមើលយើងខ្លាចកូនគាត់អត់សូវរៀនអត់សូវសូត្រគាត់យក TikTok គាត់មើល TikTok អញ្ចឹងវាខ្លាចខូចក្មេងនិយាយចំទៅណាហើយក៏អត់មានវីដេអូអីចេញដូចថានៅពីណាដែរគឺចេញពីផ្ទះបាយកំពុងធ្វើម្ហូបទឹកដៃទី1ស្នាក់ដៃទី1នៅការបញ្ចូលសលេងលើកទី1ដូចគ្នាសង្ឃឹមថាបងប្អូនចូលចិត្តនាងខ្ញុំជួយ like ជួយ share ផងបងប្អូនអរគុណច្រើននៅคลิปវីដេអូក្រោយនាងខ្ញុំនឹងនិយាយអំពីការបង់រំលោះផ្ទះតែនាងខ្ញុំឆ្លងកាត់ជីវិតពិតបទពិសោធន៍ពិតបងប្អូនមានតែប៉ុណ្្នឹងទេបងប្អូនអរគុណច្រើនជម្រាបលានាងខ្ញុំនឹងចេញคลิปវីដេអូបន្តទៀតអរគុណ